Assalamualaikum warahmatullahi wabarakatuh. បងប្អូនទាំងអស់ជាទីស្រឡាញ់ពួកយើងតែងតែយកចិត្តទុកដាក់លើកូនចៃរបស់ពួកយើងអំពីរឿងលោកីដូចជាពួកយើងតែងតែសួរពួកគេថាតើអ្នកទាំងអស់គ្នាបានទទួលទានអ្វីហើយឬនៅតែយ៉ាងម៉េចដែរការរស់នៅរបស់ពួកអ្នកទាំងអស់គ្នានឹងសម្ដួលផ្សេងផ្សេងជាច្រើនទៀតដែលតកតងនឹងរឿងលោកីក៏ប៉ុន្តែសួរថាតើយើងដែលសួរនៅសំណួរដែលការពារពួកគេពីភ្លើងនរករបស់អល់ឡោះស៊ុបហានហ៊ូតាដែរឬទេដូចជាសំណួរសួរថាតើអ្នកទាំងអស់គ្នាបានសូឡាតបានសម្បះយ៉ាងហើយឬនៅនេះហើយគឺជាសំណួរដែលការពារពួកគេទាំងអស់គ្នាពីភ្លើងនរករបស់អល់ឡោះស៊ុបហានហ៊ូតាឡាដែលសានាប៊ីមហាម៉ាសលឡោះអាឡៃហ៊ីវ៉ាសាឡាមក៏បានមានប្រសាសន៍ថាអ៊ីនអូវលមាយូហាសាប៊ូប៊ីហ៊ីលអាប៊ដូយោមលកិយាមាមិនអាម៉ាលីហ៊ីអស់សាឡាមានន័យថាពិតប្រាកដណាស់ដំបងបង្អស់ដែលត្រូវគេកាក់ដៃចំពោះខ្ញុំរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាពីទង្វើរបស់គេនៅថ្ងៃបរលោកនោះគឺសាឡាفإن صالحت أفلح وأنجح بسن ជាការសាឡាតរបស់គេត្រឹមត្រូវបសិនជាគេបានប្រតិបត្តិសាឡាតត្រឹមត្រូវពេញលេញគឺគេនឹងទទួលជោគជ័យ وإن فسدت فقد خاب وخسر បសិនជាការសាឡាតរបស់គេនោះគឺមិនត្រឹមត្រូវមិនបានសាឡាតគឺគេនឹងបរាជ័យគេនឹងខាតបង់ដូច្នេះហើយយើងជាអ្នកដែលទទួលខុសត្រូវចំពោះកូនចៃរបស់យើងដូចជានប៊ីមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមគាត់បានមានប្រសាសន៍ថាគុលលុគុមរ៉ាអ៊ិនវគុលលុគុមមស្អូលុនអររ៉ៃយ៉ាទីយើងទាំងអស់គ្នាជាអ្នកដែលទទួលខុសត្រូវហើយយើងទាំងអស់គ្នាជាអ្នកដែលនៅត្រូវឆ្លើយចំពោះមុខអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានៅអ្វីដែលយើងមើលខុសត្រូវនៅថ្ងៃបរលោកចំពោះមុខអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាតើយើងត្រៀមអ្វីខ្លះដើម្បីឆ្លើយចំពោះមុខអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបើសិនជាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាសួរយើងនៅថ្ងៃបរលោកដូច្នេះហើយចូលនាំគ្នាយកចិត្តទុកដាក់ចំពោះកូនចៃរបស់ពួកយើងជាពិសេសរឿងដែលការពារពួកគេពីភ្លើងនរករបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់